បាទសូមជម្រាបសួរបងប្អូនទាំងគ្នាបាទខ្ញុំចង់មកខានអំពីកូនក្រក់ខ្មៅបន្តិចបាទអររយៈពេលដល់យូរមកហើយដែលយើងតែងតែបីថាអូបាទរំលឹកកូនក្រក់ខ្លាំងហ่ะប៉ាកែចេះមួយចេះពីរអស្ចារ្យដល់ថ្នាក់មានបង្ហាញនៅពីអច្ឆរិយៈច្រើនតែយើងបានជឿជាក់បាទក៏តែអ្វីទាំងអស់នោះគឺមិនខុសទេបាទទៅតាមការអាងរបស់បុគ្គលក៏ជាគ្រូមួយចំនួនគាត់ថាពិតជាមានពិតប្រាកដមែនតែខ្ញុំមុននឹងបានប្រសូតឬក៏ឆ្លាក់ចេញជាកូនក្រក់ខ្មៅនេះគឺខ្ញុំបានវាសពគឺហោហាយមែនទេបងប្អូនបាទតែទីទៀតខ្ញុំនឹងផាញ់បងប្អូនថាយ៉ាងម៉េចខ្លះបាទដើមដំបូងឡើយគឺគេមកវាសពថាឈើចេះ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 គឺគេមានរត់ប៉ាកែចឹងមួយចេះពីរមែនតែបើយើងទិញហើយខុសម្ដងហើយខុសម្ដងទៀតពីរបីដងតម្រំជាវបានជើខ្មៅហ្នឹងតែបើជើបានយើងក៏យកសពយើងមកសាទៀតប៉ិតជាអត់មែនទេគឺជើសពថាឬបានក្មេង1 2នាក់ហ្នឹងណាហើយបន្តមកទៀតជើសពឃើញទៀតហោហាយអញ្ចឹងទៅហើយតែបើយើងធ្វើវិធីអីសពសពគ្រប់ឲ្យយើងសែនអីតាមត្រូវអញ្ចឹងណាពេលយើងកាន់លៀបព្រៃមានអារម្មណ៍ថាធ្ងន់ដៃស្គាល់មែនក៏តែក្រោយយកមកទៀតមានអារម្មណ៍ថាស្ងាត់ឈឹកអត់មានទទួលបានអារម្មណ៍អត់មានបានទទួលអីទាំងអស់ពីកូនក្រក់ខ្មៅហ្នឹងហើយវាតាមសម្ដីលោកគ្រូម្ចាស់ដែលគាត់អ្នកបង្ហាញក្បួននេះដល់កូនខ្មែរយើងហ្នឹងគាត់ថាបើនេះគឺមានរបៀបខ្លាំងអាចពន្យល់សពយើងអាចប្រាប់ដំណឹងយើងសពប្រតិជាយើងចឹងវាពីហៅហាយចឹងទៅតែបន្តពីខ្ញុំរៀបចំក្បួនអីសពគ្រប់ហើយសែនអស់ហើយកិច្ចឆ្លាក់អីគ្រប់គ្រាន់អស់ហើយគឺឥឡូវអត់មានជួសសពអីទាំងអស់ជួសសពចុងក្រោយនេះគឺគេបាននិយាយតាក់ទងទៅនឹងការងាររបស់ខ្ញុំចាំមួយចាំពីរសារគិសពជាយើងចេះចេះតាមមកស្ងាត់ឈឹងលែងមានតំណែងព័ត៌មានទាំងអស់សូម្បីតែការខ្សឹបប្រាប់បញ្ចូលសពអីយ៉ាងមួយនេះក៏អត់ដែរអត់ដឹងថាយ៉ាងម៉េចដែរកៃឡូវ៉ាមែនពិតប្រាកដមែនមានអីទេហែនឡូវាជាល្បិចរបស់ពួកអមនុស្សបងប្អូនទាំងអស់គ្នាត្រូវចាំថាគ្រូទាំងអស់មិនមែនសត្វតឡទេសម្បីតចៅក៏គេមានអាសនៈមកគេណាខ្ញុំធ្លាប់ជួបនៅទីក្រុងភ្នំពេញគឺខ្ញុំធ្លាប់ជួបតតែម្ដងមិនមែនថាអ្នករៀបអាសនៈហ្នឹងសត្វតល្អទេអ្នកខ្លះគឺជាជន់បោកប្រាស់ជាចៅចៅក៏មានអាសនៈដែរណាតិចបងប្អូនអត់ដឹងជាអត់ជឿខ្ញុំជួបតតខ្ញុំមើលរយៈបាត់មើលសកម្មភាពរបស់មនុស្សហ្នឹងគឺជាជន់ឆោបបោកប្រាស់តែខ្ញុំមិនជេរវិញឆ្ងាយទេគាត់ថាខ្ញុំធ្លាប់ជានិស្សិតនៅទីក្រុងភ្នំពេញអញ្ចឹងខ្ញុំធ្លាប់បានជួបតគ្រូដែរគាត់មានរៀបអាសនៈហ្នឹងគឺគាត់ជាអ្នកឆោបបោកគាត់ជាលក្ខណៈມັນជាខ្ទើយគាត់ថាលក្ខណៈស្រីស្រីអញ្ចឹងណាហើយមានអ្នកបោកប្រាស់ហ្នឹងជាច្រើនផ្សេងទៀតគាត់ថាយើងខ្ជិលនិយាយទីតាំងអីនៅមិនថាគេបោកប្រាស់ហើយគាត់ថាដូចតទៅទូទាមជំនួសហ្នឹងក៏គ្មានត្រូវទេទីអត់ត្រូវហ្មងហើយមើលទៅជើងធូបអូມັນប៉ុណ្ណាណីយ៉ាងតាមមាត់ទន្លេតែគ្រូខ្លះគាត់ទីត្រូវប្រកាសមែនណាការវិញខ្ញុំនៅទូហ្នឹងការទូទាហ្នឹងគឺមានភាពស័ក្តិសិទ្ធិបកាគាត់ណាគ្រូគេចូលព្រៀងបឹកគេនិយាយហោហាយតប៉ែលុតយើងចាំអាចសួរនាំគេទេពីដងទាំងអស់នឹងសមត្ថភាពគ្រូចូលគេនិយាយមានភាពស័ក្តិសិទ្ធិរបស់គេមែនគាត់ថាឥឡូវភាពច្រើនគឺតកតងទៅនឹងការទានេះគឺភាពច្រើនគឺគេយកតាមសិលាបៀអញ្ចឹងណាហើយបើតាមខ្ញុំធ្លាប់បាត់វិសោធខ្ញុំធ្លាប់ទៅទីមិនសូវត្រូវទេរឿងទីតាមសិលាបៀសិលាអីអញ្ចឹងអត់ត្រូវចង់ថាអត់សូវប្រកែស័ក្តិសិទ្ធិពេលចាស់ខ្ញុំជឿទៅលើអបិយជំនឿតោះក្នុងខ្ញុំចានជាងបាទពេលចាស់ខ្ញុំមិនសូវជឿទេរដ្ឋទាយត្រូវ
ហើយអញ្ចឹងហើយបានខ្ញុំចង់ដាស់ទឿនបងប្អូនថាការយល់សប្តិអីក៏មិនមែនសុទ្ធត្រឹមត្រូវដែរជួនកាលព្រាយខ្មោចវាធ្វើយើងឲ្យយើងយល់សប្តិជាមួយជាពីរដើម្បីទិញរបស់គេអញ្ចឹងហ្នឹងហើយដើម្បីគេលក់ដាច់អញ្ចឹងវាចាំបាច់ត្រូវតែមកវាយល់សប្តិជាមួយជាពីរធ្វើឲ្យយើងជឿជាក់អីចឹងទៅតែលទ្ធផលយើងគឺជាអ្នកខាត់បងតែដោយសារយើងជឿបែបជំនឿហើយខ្ញុំមិនវាតម្លៃថាកូនត្រូវយ៉ាងម៉េចយ៉ាងម៉េចទេបាទគាត់ថាខ្ញុំសួរថប់សាសិតខ្ញុំផ្សេងទៀតលោកប្រាប់ថាចេះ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 អាចនិយាយបានថាពីហ្នឹងគឺវាបោកទេអាពីអាក្មេងពីហ្នឹងគឺវាបោកវិញបាននាំរឿងឲ្យយើងទេអាការយល់សប្តិលើកមុនហ្នឹងណាហើយខ្ញុំក៏អត់តាន់វាតម្លៃថារបស់នេះសុទ្ធមិនសុទ្ធប៉ិតមិនប៉ិតឬយ៉ាងម៉េចដែរខ្ញុំនៅពិសោធន៍របស់បងប្អូនមើលតាមរយៈដាំចេកបាទថ្ងៃមួយពេលមួយនៅខាងមុខនេះខ្ញុំនៅធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញដើម្បីទៅលេងមាមីងខ្ញុំនៅអេខេបក្បែរទីក្រុងភ្នំពេញហ្នឹងដើម្បីធ្វើការពិសោធន៍ពិសោធន៍នៅនេះខ្ញុំជួលផ្ទះជួលអីហ្នឹងអត់មានដើមឈើអត់មានដើមចេកដើម្បីពិសោធន៍របស់បងមើលទេបាទយើងពិសោធន៍ទៅការបាញ់ការដុតវាខុសអញ្ចឹងបើសិនជាដើមចេកក្បែរខុសក៏មិនខុសធ្ងន់ដែរអាចខុសស្រាលហ្នឹងខ្ញុំសង្កេតធ្វើដើមចេកពិសោធន៍ដើមចេកបងប្អូនមើលទៅចោះបាទខ្ញុំបន្តពីតម្លៃថាយ៉ាងមិនមិនទេបាទតាំងពីរៀនចំទិញម៉ាស៊ីនឆ្លាក់ទិញសម្ភារៈមកស្ងោចានឆ្នាំងអីគ្រប់បែបយ៉ាងដើម្បីផលិតចេញជាកូនក្រកនេះមួយតែឥឡូវគឺស្ងាត់ឈឹងតែម្ដងបាទខ្ញុំមានបារម្ភផ្សេងទៀតដែលគេនិយាយប្រាប់ខ្ញុំហូហាយដូចជាកូនក្រកអញ្ចឹងក៏ប៉ុន្តែខ្ញុំមិននិយាយវត្ថុនេះទេហើយខ្ញុំក៏អត់បញ្ជាក់ថាជារបស់អ្វីដែរបាទគាត់ថាខ្ញុំពិតជាមានរបស់ដែលអាចឃុំក្រងខ្ញុំបានបាទហើយសូមអរគុណតាមដានខ្ញុំនឹងបង្ហាញបងប្អូននៅពីតោក្រោយបាទគាត់ថាកូនក្រកនេះគឺស្ងាត់ឈឹងតែម្ដងឥឡូវអត់មានបញ្ចុះសពអីទាំងអស់អត់ប្រាប់អីទាំងអស់មិនបាច់ថាដល់ខ្សឹបប្រាប់ឯងសំបីតាបញ្ចុះសពគ្មានផងដូចខ្ញុំសង្ស័យថាដូចករណីគេលោកបានបង្ហាញមែនថាពីអ្នកហ្នឹងគឺនាំរឿងទេពីអ្នកបញ្ចុះសពហ្នឹងគឺនាំរឿងទេនាំភាពខាតបង់ឲ្យយើងទេស្ងាត់ឈឹងបាទខ្ញុំក៏អត់មានការវាតម្លៃយ៉ាងម៉េចតាមដែរបាទហើយលោកទូអង្គបាទដើម្បីកូនក្រកមានប្រកបអីលោកខឹងអន់ចិត្តអីបាទកុំបកាយប្រកាន់នៅថាពិតជាមានប្រកបមែនតែខ្ញុំនឹងធ្វើការពិសោធន៍ដើម្បីឲ្យច្បាស់ឲ្យបងប្អូនមើលទាំងអស់គ្នាបាទកុំឲ្យមានការសង្ស័យចេះមួយចេះពីរបាទយើងជឿជាក់អត់យើងធ្វើដើម្បីជឿធ្វើទៅវាអត់មានអីធំដុំអញ្ចឹងទៅយើងក៏រកវិធីមួយទៀតដើម្បីពិសោធន៍មើលចឹងហើយសូមបងប្អូនទាំងនេះតាមអានអស់គ្នាបាទបើសិនជាស័ក្តិសិទ្ធិមែនយើងខ្លាចអីបាទខ្ញុំនឹងផ្ដល់អសាសផ្ដល់ការណែនាំទៅកាន់បងប្អូនទាំងនេះដើម្បីបងប្អូននឹងជួបនៅពីចំណងចំណានដូចខ្ញុំដែរត្រឹមតែយើងធ្វើយើងជឿមិនជាអស់លើប្រមាណបាទបើថាខ្ញុំទៅវាមានតិចម្សិលឆ្លាក់តិចនេះតិចនោះអីសម្ភារៈវាច្រើនអស់ច្រើនមែនទែនហើយដើម្បីធ្វើទៅអត់មានបានទទួលផលអីមែនថាវត្ថុសស្ដអត់មានមានគាត់ថាយើងចង់បានអ្វីដែលមានភាពស័ក្តិសិទ្ធិប៉ាកែអាចនឹងនងមួយយើងបានហ្នឹងវាអស់ចាវាមិនដែលមានថាសម័យដើមគេយកមនុស្សទៅរំលោភឬក៏វាពោះដើម្បីបានកូនក្រកវិញទៅសម្លាប់មនុស្ស2នាក់ហ្នឹងវាបាបកម្មឬក៏ជាមានកូនក្រកសត្វដូចឆ្មាឆ្កែអីទៅអាចប្រាប់បានដែរគាត់ថាវាមិនកែកូនក្រកមនុស្សហើយដោយសារមានព័ត៌មានសុខសាយតាម Facebook YouTubeបង្ហាញនៅភាពអស្ចារ្យរបស់កូនក្រកខ្មៅវិញអញ្ចឹងណាយើងក៏គិតថាអូមានភាពអស្ចារ្យដល់ម្លឹងផងយើងក៏សាកល្បងសាកល្បងទៅក៏វាទទួលបាននៅអ្វីដែលគេបានគូហ្នឹងក៏បង្ហាញអញ្ចឹងចឹងមែនតែគាត់ថាមកដល់ឥឡូវនេះបទពិសោធន៍នៃការ
ប្រើកូនក្រក់ខ្មៅនោះគឺអត់មានបានទូអីអត់ច្បាស់លាស់ទេគឺស្កាត់ឈឹងតែម្ដងខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរហើយតើតងការប្រសិទ្ធីចេះចុះដំបូងឡើយគឺអស់ចាមែនទេបងគាត់តែលាបប្រេងមានអារម្មណ៍ស្ពឹកដៃធ្ងន់ក្បាលតែម្ដងតែឥឡូវវិញគឺអត់អត់ចង់បែរថាអត់មានអីផ្លៃសោះបែរចឹងខ្ញុំត្រូវចាំបាច់ត្រូវតែពិសោធន៍ដោយដើមចេកដើម្បីបង្ហាញមកបងប្អូនមើលច្បាស់របស់គ្នាកុំឲ្យសង្ស័យថាច្បាស់ទេបើបានមិនបាច់បាន 100% ដល់មិនបាច់ដល់ថ្នាក់អូខ្សត់ប្រាប់ចេះមួយចេះពីរត្រង់បានមានគេមកកាន់គឺវាអស្ចារ្យណាស់ពេកទៅហើយដើម្បីយើងប្រើក្នុងការការពារស្នាររូស៊ីឬជាសັບសង្គ្រាមអីផ្សេងផ្សេងអញ្ចឹងណាបាទហើយបើសិនជាមានទូអង្គបាត់ប្រកបមែនសូមកុំបកាយប្រកាន់អីបាទពីព្រោះអីកន្លងមកនេះគឺការពិសោធន៍សាល់បងដូចការវិយោសពអត់មានវិយោសពអីតាំងពីឆ្លាក់ហើយអីហូហែហ្នឹងចប់ត្រង់ថ្ងៃឆ្លាក់ហើយខ្សែនេះហើយគឺសាប់ឈឹងតែម្ដងមុនធ្វើមុនអីហ្នឹងគឺហូហែគប់សពអាយ៉ាងទាំងអស់ឃើញមែនហើយសពធ្វើយើងជឿជាក់តែគាត់ថាកូនក្មេងនិយាយសពរឿងបានហ្នឹងមិនមែនជាកបខ្មៅទេគឺជាលក្ខណៈពណ៌សដូចកូនជន់ជាតិទៅវិញអត់ជល់ទៅអញ្ចឹងទៅហើយម៉ាស៊ីនខ្ញុំជួលហ្នឹងគឺមានតម្លៃខ្ពស់លោទៅដល់100ជាងហើយតាមធម្មតាបងប្អូនអ្នកគ្នាបើសិនជាត្រូវការទិញម៉ាស៊ីនឆ្លាក់អីហ្នឹងទៅរកនៅផ្សារទូលកំពុងទៅមិនខ្វះទេបាទតម្លៃតែ50 60 40ប៉ុណ្្នឹងហើយមិនមែនថ្លៃដល់ម្លឹងទេម៉ាស៊ីនឡងប៉ុណ្ណាណីហើយតម្លៃគីឡូទូទៅតែប៉ុណ្្នឹងនេះលក់ដល់100ជាងបាទមានតែកៅមែនទេមិនមែនជាខ្មែរទេគឺលក់សម្រាប់ខ្មែរហើយលក់ចំណេញហ្នឹងចំណេញដល់កោហើយបងប្អូនចំណេញកំពូលចំណេញមកដូចខ្ញុំលើកកៅឲ្យសួងខ្ញុំនិយាយអញ្ចឹងតម្លៃនៅដល់ថៃគឺលក់ដល់100បាតទេថា100បាតចុះហើយខ្មែរយើងលក់ដល់តម្លៃ100,000លក់ដល់លើនឹងឆ្ងាយមែនទេមានច្រើនទៀតបងប្អូនថាតម្លៃបោកវាផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំដឹងតម្លៃនេះដោយសារខ្ញុំមានបងប្អូនមិត្តភក្តិនៅថៃច្រើនខ្វះទេអ្នកគេដឹងអំពីតម្លៃរបស់ថៃហ្នឹងបងប្អូននឹងចង់លាក់បាំងវាអត់ទៅរួចយើងលក់វាហូរខែពេកអញ្ចឹងវាអាចมันអាចទទួលបានมันអាចទទួលយកបានដូចហ្នឹងធ្វើឲ្យបងប្អូនថ្ងៃក្រោយគឺឡំចំតែម្ដងថាទទួលមកទទួលបានហ្នឹងគេអូខេអានេះទៅសារបងប្អូនលក់ថ្លៃហ្នឹងខ្ពស់ពេកបាទអញ្ចឹងវាប្រហែលទទួលយកបាទអរគុណបងប្អូនទាំងគ្នាបាទមក share ម្នាក់មួយខ្ញុំនឹងពិសោធន៍ឲ្យមើលនៅតាមជែកតតាមនៅវីដេអូក្រោយបាទអរគុណ